បាទសូមគោរពបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយទៀតសម្រាប់ចែកជូនបងប្អូនដែលមានបញ្ហាជំងឺឈាមសស៊ីឈាមក្រហមបាទអញ្ចឹងជំងឺឈាមសស៊ីឈាមក្រហមនេះគឺពិបាកព្យាបាលមែនទែនមានបងប្អូនខ្លះត្រូវតែបដូរឈាមជារៀងរាល់ខែបដូរឈាមរហូតតែហ្មងបាទហើយមានបងប្អូនខ្លះក៏គាត់បានប្រើជាមួយនឹងរូបមន្តខ្មែរត្រូវមួយចំនួនផងដែរបាទអញ្ចឹងថ្ងៃនេះខ្ញុំឃើញថារូបមន្តមួយនេះវាមានប្រយោជន៍ដល់បងប្អូនដែលមានបញ្ហាជំងឺឈាមសស៊ីឈាមក្រហមខ្ញុំក៏ចែករំលែកនៅរូបមន្តនេះទៅដល់បងប្អូនទាំងអស់គ្នាដើម្បីជាប្រយោជន៍បាទហើយចំពោះបងប្អូនមួយចំនួនដែលគាត់ comment ថាធានា100%អត់ខ្ញុំមិនបានធានាជូនទេបាទបើបងប្អូនទុកវាជាជំរើសចុងក្រោយរបស់បងប្អូនទៅបើបងប្អូនប្រើថ្នាំអីផ្សេងផ្សេងឲ្យអត់ត្រូវអត់ជាក៏បងប្អូនសាកល្បងទៅបាទសូម្បីតែបងប្អូនវះកាត់ទេព្រោះខ្ញុំហេតុអីបាទខ្ញុំលើកនិយាយឡើងទាំងហ្នឹងមានបងប្អូនខ្លះគាត់ comment មកហាក់ដូចជាភ្លាវមែនទែនហាក់បីដូចជាថាខ្ញុំហ្នឹងផ្សាយរបស់ទេវតាអញ្ចឹងផ្សាយរបស់ដូចដាក់ទៅជប់អញ្ចឹងហើយបងប្អូនទៅវះកាត់ក៏គេឲ្យផ្ដិតមេដាយធានាខុសត្រូវដោយខ្លួនឯងដែរវះកាត់គ្រូពេទ្យក៏ព្យាយាមជួយបងប្អូនហើយជួយ100%គឺជួយប៉ុន្តែបើវាមិនរស់ធ្វើម៉េចណានិយាយអញ្ចឹងបានន័យថាខ្ញុំចង់សម្ដៅទៅដល់បងប្អូនដែលគាត់ comment ដូចបែបអសិលធម៌ហ្នឹងហើយជួយបងប្អូន comment បងប្អូនពិចារណាតិចទៅថាខ្ញុំផ្សាយនេះខ្ញុំត្រូវតែគៀបសង្កត់ឲ្យបងប្អូនធ្វើតាមខ្ញុំមិនមែនទេបាទបងប្អូនគិតថាមានប្រយោជន៍សម្រាប់បងប្អូនបងប្អូនគិតថាប្រើទៅខ្ញុំឈឺអីរត់ថ្នាំអត់បានតែខ្ញុំសាកល្បងអាហ្នឹងទៅក៏ត្រូវអាហ្នឹងក៏ជាប្រយោជន៍របស់បងប្អូនដែរបាទហើយគ្រាន់តែខ្ញុំប្រាប់នៅក្នុង channel របស់ខ្ញុំនេះដោយសារខ្ញុំពីមុនសាងប្រាក់ចំណូលជាមួយ YouTube អីចឹងបានច្រើនគូសមអីចឹងណាប៉ុន្តែដោយសារឥឡូវគេបិទ app ពាណិជ្ជកម្មទៀតបាទអញ្ចឹងខ្ញុំនៅតែចែករំលែកនៅរូបមន្តទាំងអស់ហ្នឹងសួរថាដើម្បីអីទីមួយគឺចិត្តខ្ញុំស្រឡាញ់ខាងហ្នឹងហើយមួយវិញទៀតគឺខ្ញុំបានស្រាវជ្រាវយ៉ាងច្រើនមានសភៅជំនាន់ដើមដែលចាស់ចាស់គាត់ចងក្រងរូបមន្តឱសថបុរាណបាទខ្ញុំយកមកចែករំលែកហើយចាស់ចាស់នៅក្នុងសភៅនោះគាត់មិនធានា100%ថាបងប្អូនផឹកទៅដឹងតែជា100%មិនឈឺវិញទេមិនស្លាប់ទេវាអត់មានទេបាទអញ្ចឹងមានអារម្មណ៍ថាបងប្អូន comment បែបហ្នឹងបងប្អូនសាកបើកចិត្តបើកថ្លើមគិតខ្លួនឯងតិចមើលតើមានគ្រូពេទ្យណាដែលគេធានា100%ថាដាក់ទៅដឹងតែជាអត់ហើយធ្វើការវះកាត់មានកន្លែងវះកាត់ណាថាងវះកាត់ទៅដឹងតែរស់មករហូតអត់ដឹងថាដាក់ដឹងតែជាអីអត់គឺវាអត់មានទេអញ្ចឹងបងប្អូនសាកល្បងទៅណាបាទសាកល្បងទៅដូចខ្ញុំឧទាហរណ៍មកហ្នឹងដូចវះកាត់ឯហ្នឹងយើងត្រូវគេដិតមេដាយផងដែរពេលខ្លះវះហ្នឹងក៏អាចស្លាប់ពេលខ្លះប៉ុន្តែគ្រោះក៏វាភាកច្រើនដែរខ្ញុំក៏វះដែរខ្ញុំធ្លាប់វះដែរយើងក៏ដិតមេដាយដូចគ្នាអញ្ចឹងសារផ្ដាំទៅដល់បងប្អូនដែលមានបញ្ហាគាត់ comment មើលទៅលក្ខណៈភ្លាវហើយឥឡូវងាកមកធានបတ်របស់យើងវិញចំពោះបងប្អូនដែលមានបញ្ហាឈាមសស៊ីឈាមក្រហមគឺបងប្អូនយកដូងមួយផ្លែមកដូងខ្ចីណាគឺយកដូងផ្លែដូងខ្ចីមួយផ្លែដូងភ្លើងក៏បានដូងយើងធម្មតាហ្នឹងក៏បានដែរបងប្អូនយកវាទៅដុតឲ្យឆ្អិនខាងក្នុងយើងយកទាំងសបកបើសិនបងប្អូនជាសបកចេញឲ្យស្ដើងបន្តិចក៏បានដែរប៉ុន្តែបើសិនជាយើងមិនជាក៏បានដែរយកដុតវាឲ្យមានយើងដុតវាយូរតិចណាដុតវាយូរតិចទៅអាដូងហ្នឹងវាខ្លោចសបកខាងក្រៅទៅអាក្នុងវាក្តៅឆ្អិនដូចពុះដូចចង់ពុះអញ្ចឹងបងប្អូននេះទៅគឺបកចេញមកគឺហុយផ្សែងធម្មតាតែម្ដងហ្នឹងហើយគឺធ្វើបែបហ្នឹងហើយបងប្អូនពិសាមួយថ្ងៃឲ្យអស់មួយផ្លែបាទរយៈពេល10ថ្ងៃ20ថ្ងៃអីទៅបងប្អូននឹងដឹងពីភាពប្រែប្រួលរបស់ថ្នាំហ្នឹងហើយបាទគឺអត់មានពិបាកទេគឺយើងយកដូងខ្ចីដូងចាស់មកល្មមក៏បានដែរប៉ុន្តែបានដូងខ្ចីអាមានសាច់លលហ្នឹងណាបាទយើងដុតវាអញ្ចឹងហើយធ្វើម៉េចដុតវាឲ្យឆ្អិនបងប្អូនស្ទង់មើលខ្លួនឯងបាទយើងដាក់ងងឹកភ្លើងឬមួយក៏ច្បើងអីបើយើងដាក់ខ្ជូងល្អជាងយើងដាក់ក្នុងចក្រានខ្ជូងមកដុតវាឲ្យមើលឲ្យយូរតិចទៅវាក្តៅខាងក្នុងវាឆ្អិនហើយវាឆ្អិនខាងក្នុងហើយហើយដុតវាអញ្ចឹងហើយបងប្អូនកាប់យកសាច់យកទាំងសាច់ដូងហើយនិងទឹកដូងហ្នឹងបាទយកសាច់ហើយនឹងដូងយកមកពិសាមកបាទយកមកឲ្យអ្នកជំងឺពិសាមួយថ្ងៃអស់ដូងមួយផ្លែទៅឥឡូវយើងធ្វើថ្ងៃហ្នឹងអញ្ចឹងទុកវាត្រជាក់តិចទៅទុកត្រជាក់ដុតថ្ងៃហ្នឹងទុកហូបស្អែកអញ្ចឹងណាដុតស្អែកទុកហូបខាងស្អែកអញ្ចឹងទៅបាទឬមួយក៏យើងដុតព្រឹកហូបល្ងាចក៏បានដែរធ្វើម៉េចមួយថ្ងៃឲ្យអស់មួយផ្លែយើងមិនចាំបាច់បខំទេគឺយើងហូបតាមដំណើរហើយបើសិនតែយើងហូបทั้ងម្ដងហ្នឹងឲ្យអស់ក៏អស់ទៅអត់បញ្ហាអីទេគ្រាន់តែថាដូងយើងធម្មតាគ្រាន់យើងយកវាទៅដុតណាដុតវាឲ្យវាចេញអាជាតិប្រេងជាតិអីក្នុងទាំងអស់ដុតទៅគឺវាចេញនៅក្នុងទាំងអស់ហើយបងប្អូនកោសវាយកមកហូបមកបាទយកអាដូង។ ទឹកដូងដែលយើងអាផ្លែដូងខ្ចីដែលយើងយកទៅដុតហ្នឹងបាទមានទឹកមានផ្លែមានសាច់មានសាច់មានទឹកហ្នឹងពិសាវាឲ្យអស់មួយថ្ងៃឲ្យអស់មួយផ្លែបានរយៈពេល10ថ្ងៃជាងឥឡូវក៏កន្លះខែទៅមួយខែបងប្អូនព្យាយាមតាមដានសុខភាពមើលតើវាមានភាពប្រែប្រួលប៉ុណ្ណាបើសិនតែវាបានធូរស្បើយបងប្អូនព្យាយាមពិសាឲ្យដាច់ជាដាច់តែម្ដងវាពិបាកដែរកាលណាយើងត្រូវការដូរឈាមយើងត្រូវការចំណាយលុយរហូតហើយពេលខ្លះយើងមុំទៅដល់ពេទ្យយើងមានបញ្ហាច្រើនណាសុខភាពហើយខ្សោយធ្វើអីអត់សូវបានទេឃើញបន្តិចភ័យតក់ស្លុតហ្នឹងគឺសន្លប់ជាក់ដៃជាក់ជើងសន្លប់តែម្ដង OK អញ្ចឹងជំងឺហ្នឹងពិបាកមែនតើ OK អញ្ចឹងគឺវីដេអូខ្ញុំមានប៉ុណ្ណេះរាល់ចម្ងល់ផ្សេងៗបងប្អូនអាច comment សាកសួរបន្ថែមទៀតបានចាំជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណសូមជម្រាបលា។